ក្តីគ្រប់ចាស់ថ្លាសុំមកស្ការចាស់គ្រប់ផងចាស់ថ្លាសុំបានពរយោទានយោទាំងអស់នេះឲ្យស្ករីគ្រប់ស្នេហរបស់កានសុំមកស្ការប្រតនត្រៃឲ្យស្ករីគ្រប់ចាស់ថ្លាគ្រប់ព្រះអង្គនិងទាំងអស់គ្នាដូចតទៅនៈមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធអាសនៈមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធអាសនៈមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធังโพเจมะพุทธังโพเจเมธัมมังโพเจมะธัมมังโพเจเตสังฆังโพเจมะสังฆังยะเโจพเมเจะมะโสมอนุโมทนีสาธุสาธุทุกองค์คนนี้จากฉันเจตนาธรรมต่อពីកញ្ញតខ្ញុំកណាសូមនមស្ការគ្រូដោយសេចក្តីគោរពជាថ្លាសូមនមស្ការពីគុណនិងគុណចាស់គ្រប់អង្គសូមចម្រើនពរតែមានប្រធាននិងញោមញោមធម្មមិត្តនៅក្នុងថ្នាក់ទាំងអស់មកសូមអនុញ្ញាតដើម្បីអាននៅមេរៀនបន្តទំព័រ89ទេកមេតិកាភាសាដេកានាតិកតិដ្ឋិកាលយកឃើញដែលទៅតឹងទឹះចំពោះផលវិបាកថាក្នុងភពក្រោយក្រោយមិនមានផលទេដូច្នេះឈ្មោះថាណតិកតិដ្ឋិកាលវានៅផលចេញហើយក៏ឈ្មោះថាដូចវានៅហេតុចេញដូច្នោះដែរវិបាកកម្មបតិពីហេនទេនិបកម្មំបតិពីហេតាំងហោតិអហេតុកតិដ្ឋិកាយល់ឃើញថាវានៅហេតុនិងផលទាំងពីរចេញថាហេតុក៏មិនមានផលក៏មានឈ្មោះថាអហេតុកតិដ្ឋិកពោលថាអហេតុកមិនមានហេតុដូច្នេះក៏បានដល់នៅការហៅថាផលដែលជាប់ពាក់ព័ន្ធនឹងហេតុក៏មិនមានដែរព្រោះហេតុនោះឈ្មោះថាការបដិសេធនឹងហេតុនឹងផលណដ្ឋិហេតុតេវតន្តោឧបយ៉ាងបតិពីហតិអក្រិយតិដ្ឋិទោះបីកាលធ្វើនៅអំពើល្អនិងមិនល្អក៏ឈ្មោះថាមិនបានធ្វើការយល់ដែលបដិសេធចំពោះហេតុនឹងកម្មថាមិនដល់នៅការធ្វើព្រោះហេតុនោះឈ្មោះថាអក្រិយតិដ្ឋិការបដិសេធចំពោះហេតុនឹងកម្មបែបនោះក៏ដល់នៅការហៅបដិសេធនៅផលរបស់កម្មដូច្នោះដែរកម្មបតិពីហេនទេនិបិវិបាកោបតិពីហេតោហោតិមជ្ឈត្តិទ្ធិ3ប្រភេទនេះឯងតែងបដិសេធនឹងកម្មនិងផលរបស់កម្មយ៉ាងនេះឯងបញ្ចាណន្តរិយអនន្តរេនិយនិយតੰអនន្តរអនន្តតរិយំកម្មដែលឲ្យផលក្នុងភពបន្ទាប់ទុតិយភពនៃចតិឈ្មោះថាអនន្តរិយបញ្ចាណន្តរិយកម្ម5គឺ1មានទុខិតការសម្លាប់មេត្តា2បេតុខិតការសម្លាប់បេតុខិតកៈការសម្លាប់បេតា3អរហន្តឃាតកៈការសម្លាប់ព្រះអរហន្ត4លោហិតបាតកៈការធ្វើលោហិតបាតប្រពុតឲ្យពុះពងឡើង5សង្កភេតកៈការធ្វើឲ្យសង្ខបែកគ្នាជាពោះតកតងនឹងកម្មទាំងឡាយនេះសូមមើលសេចក្តីពុះស្ដាក្នុងតតយបរាជិកអត្ថកថាចូលចងចាំសេចក្តីនេះថាកម្មដែលមានកម្លាំងខ្លាំងបណ្ដាកម្មទាំង5នោះកម្មចុងក្រោយបំផុតមានកម្លាំងជាងកម្មដើមព្រោះដូច្នោះបណ្ដាកម្មទាំងពីរខាងដើមឪពុកនិងម្ដាយប្រសិនបើមានសិលដូចគ្នាក៏ពិតតែគុណរបស់មាតាមានច្រើនជាងព្រោះហេតុនោះទើបមាតុឃាតតកកម្មជាកម្មមានកម្លាំងធនជាងប្រសិនបើប៉ុន្តែប្រសិនបើឪពុកមានសិលប្រសើរជាងមាតាបេតុឃាតតកកម្មប្រកបជាមានកម្លាំងខ្លាំងជាងសត្តមជីវ័នបណ្ដាជីវ័នទាំង7នោះបឋមជីវ័នឈ្មោះថាទិដ្ឋធម្មវេទនីយកម្មប្រសិនបើមានហេតុសំប្រកបគ្រប់គ្រាន់អាចធ្វើឲ្យផលក្នុងភពបច្ចុប្បន្នជីវ័នកណ្ដាលទាំង5ឈ្មោះតទៅទំព័រ91ឈ្មោះអបរាប្រវេទនីយកម្ម
ចាប់ពីតតយភពទៅកាលបើមិនទាន់ព្រះនិព្វានដរាបណាទេមានឱកាសឲ្យផលជានិច្ចចំណែកឯសត្វតមជីវ័នឈ្មោះឧបបច្ចទវេជនិឧបបច្ចវេទនីយកម្មកម្មនោះឲ្យផលក្នុងអនន្តរភពទី2នៃចុតិព្រោះហេតុនោះទើបរើសយកត្រឹមតែសត្វតមជីវ័នប៉ុណ្ណោះចំណែកឯបឋមជីវ័ននិងជីវ័នកណ្ដាលទាំង5រាប់ចូលក្នុងតតិយបត្តិព្រោះហេតុនោះចំពោះអង្គធរតតិយបត្តិលោកលើកឡើងវិសេសណៈថាដតីអំពីនិយតៈពេសត្តមជីវ័នហើយទើបរើសអង្គធរសមតៈសមាអត្តាអេតេសន្តិសមត្តាមគ្គ4មានសភាពទៀងទាត់មិនវិបរិតប្រែប្រួលឡើយព្រោះដូច្នោះទើបឈ្មោះថាសមតៈបុគ្គលជាយោគីកាលញ៉ាំងមគ្គនេះឲ្យកើតឡើងរមែងតាំងទុកសេចក្តីរំពឹងថានឹងមានសេចក្តីស្ងប់ជាឯកន្តៈហើយក៏ប្ររព្ធព្យាយាមចម្រើនឲ្យមគ្គកើតឡើងរមែងបានដល់នៅប្រយោជន៍ទាំងឡាយមានខណៈបានមគ្គហើយវិបាកពលគឺផលក៏មានដំណើរគ្នាក្នុងពេលតែមួយបន្ទាប់នោះប្រយោជន៍ពលគឺផលសមបត្តិទសុខការប្រះចាកអំពីទុគតិភូមិជាដើមព្រោះដូច្នោះទើបសំដូចសេចក្តីរំពឹងមគ្គទាំងឡាយមានភាពពិតមិនវិបរិតប្រែប្រួលក្រៅពីនោះបុគ្គលទាំងឡាយដែលញ៉ាំងមគ្គឲ្យកើតឡើងបានរមែងឆ្ងាយចាកកាយយល់ឃើញខុសមកលើខណ្ឌ5ថាសុភៈស្អាតនិច្ចៈទៀងជាដើមដែលតាមសេចក្តីពិតថាអសុភៈមិនស្អាតអនិច្ចៈមិនទៀងជាដើមសោះមគ្គទាំងឡាយមានសភាពមិនវិបរិតប្រែប្រួលឡើយព្រោះមានការយល់ឃើញតាមសេចក្តីពិតថាអសុភៈអនិច្ចៈជាដើមយ៉ាងនេះព្រោះហេតុនោះឈ្មោះថាសមតៈសមតនិយតាសមតាចតេនិយតាចាតិសមតនិយតាមគ្គ4ដែលដល់ព្រមដោយអង្គ2គឺការមានសភាពពិតប្រាកដមិនទៀងទាត់មិនវិបរិតប្រែប្រួលនឹងការឲ្យផលទៀងជានិច្ចក្នុងទីបន្ទាប់នៃខ្លួនហៅថាសមតនិយតាអនិយតាឧបយថាបេអ្នកនិយតាតេអនិយតាធម៌ទាំងឡាយដែលមិនទៀងដោយអាការៈ2ប្រភេទគឺមជ្ឈតៈសមតៈឈ្មោះថាអនិយតាគណៈសូមរតនានិមន្តលោកគ្រូពន្យល់ដោយសេចក្តីអនុគ្រោះគណៈអបគុណសាធុសាធុសូមអបគុណទៀតពីព្រោះណាបាទបន្តចម្រើនពរគណៈគណៈសូមនមស្ការចាស់គ្រប់មកសតៃគ្រូយិរក្លាចម្រើនពរញោមគ្រប់រូបដោយសេចក្តីគ្រប់ប្រាប់ថានេះយើងចប់នៅមិច្ឆតាចាតតិកាមិច្ឆតតិកាចឹងដូចញោមឬញោមចាស់បានស្ដាប់បានឬខ្ញុំចាស់អានមិញហើយគឺសង្កត់ធ្ងន់ទៅលើមិច្ឆាទិដ្ឋិបីគឺអនតិកៈទិដ្ឋិអហេតុតៈទិដ្ឋិអកិរិយាទិដ្ឋិនិងបយលបាយពីអនរយកម្មវិញជាបានដែលប្រព្រឹត្តទៅក្នុងវត្តដាស់មានបឋមជីវ័នក្នុងចតធម្មវេទនីផលជីវ័នទី2ដល់ជីវ័នទី6គឺអបរបរវេទនីផលជីវ័នសត្តមជីវ័នជីវ័នទី7សត្តមសត្តមជីវ័នជីវ័នទីបលអផលក្នុងឧបបច្ចវេទនីយផលកំណត់ទៅកំណត់ទៅខ្ញុំភពភពបើភពហ្នឹងគឺកំណត់ហ្នឹងឯងណាមិនភពអីផ្សេងទេខ្ញុំច្រឡំភពភពហ្នឹងទីភពផ្សេងណាភពផែនដីឯងមែនទេគឺជីវិតរបស់ខ្ញុំកំណត់បន្ទាប់ហ្នឹងជីវិតបន្ទាប់ next slide ណា next slide next slide ស្ដាប់ហើយ next slide next slide អញ្ចឹងកំណត់បន្ទាប់អរផលទៀងចាក់តងរឿងអនន្តរយកម្មកន្លែងហ្នឹង
អរម្មរយកម្មសត្វតមជីវ័នហ្នឹងបាទมันមានឱកាសឲ្យផលក្នុងកំណត់បន្ទាប់ឯកម្មហ្នឹងឯងคล้ายទៅជាអហោសិកម្មហ្នឹងมันមាននៅឯទៀតទេដោយឡែកទី2ដល់ទី5អាហ្នឹងអបរប្រៈទី6អបរប្រៈវេទនីយផលហ្នឹងតលរហតមៈអស់ហលេងចូលក្នុងវត្តដាក់ហ្នឹងបានអស់ឱកាសសម្បីតារហតមៈមកហើយហ្នឹងរហតផលហ្នឹងក៏នៅវិបាកហ្នឹងនៅតែមានឱកាសរហូតដល់ផុតអំពីវត្តដាក់លែងដំណើរការតែម្ដងនឹងបានអស់ឱកាសហ្នឹងអបរប្រវេទនីផលឬយើងប្រាពាកម្មពេលខ្លះយើងប្រាប់ទៅកម្មអបរប្រវេទនីកម្មទិដ្ឋធម្មវេទនីកម្មអបបច្ចវេទនីកម្មអបរប្រវេទនីកម្មបើសិនជាញោមមិនបានសិក្សាអភិធម្មតសង្ឃៈទេប្រកបណាស់លម្បាបន្តញោមសិក្សារួចហើយវាជារឿងងាយស្រួលងាយស្រួលយល់មិនពិបាកអីទេនេះហើយជារឿងជីវិតនេះហើយជារឿងវត្តដាក់នេះហើយជារឿងដំណើររបស់ញោមអ្វីដែលញោមកំពុងជាញោមឥឡូវនេះក្នុងប្រវត្តិការនេះជារឿងខ្លីជារឿងសង្ខេបតិចតួចណាប៉ុន្តែជារឿងវែងឆ្ងាយគឺទិដ្ឋធម្មវេទនីយកម្មអបរប្រវេទនីយកម្មឧបបាយវេទនីយកម្មនោះជារឿងវែងឆ្ងាយណាប៉ុន្តែរឿងវែងឆ្ងាយនោះវាជារឿងឥឡូវនឹងដែរវាតកតងរឿងឥឡូវនឹងទៅនេះជារឿងវត្តដាក់នេះជារឿងកម្មនិយមជារឿងចិត្តនិយមជារឿងធម្មនិយមអញ្ចឹងមកឆែកពិនិត្យមើលពីញោមពីលោកម្ចាស់តាល់ព្រះអង្គតាល់ខ្លួនថាតើញោមសប្តាហ៍ថ្ងៃហ្នឹងនៅច្រើនក្នុងនតិកៈទិដ្ឋិដែរឬទេនៅច្រើនក្នុងអហេតុកៈទិដ្ឋិដែរឬទេនៅច្រើនក្នុងអកិរិយាទិដ្ឋិដែរឬទេឆែកមើលតខ្លួនញោមមុន first លោកម្ចាស់តព្រះអង្គមុន first ទុកខ្លួនឯងជារឿងសំខាន់តាទិដ្ឋិ3ហ្នឹងមជ្ឈាទិដ្ឋិ3ហ្នឹងដែលជាប្រភេទចឹងថាហៅថានិយតមជ្ឈាទិដ្ឋិហ្នឹងវាកើតញឹកញាប់ទេហើយបើវាប្រព្រឹត្តទៅជាប្រចាំនិយតមជ្ឈាទិដ្ឋិហើយខ្ញុំឆែកមើលមើលដែលជាកូនលោកម្ចាស់ឆែកមើលមើលក្នុងប្រតិក្នុងវិធ័យចិត្តទិដ្ឋិ3ហ្នឹងមួយថ្ងៃកើតប្រហែលដងស្រាលទេឧទាហរណ៍ដូចញោមជំនឿអីផ្សេងផ្សេងក្រៅអំពីមេរៀនប្រពុតជាម្ចាស់ហ្នឹងចូលក្នុងណាក្នុងនតិកៈទិដ្ឋិអហេតុកៈទិដ្ឋិអកិរិយាទិដ្ឋិឧទាហរណ៍សំបីតញោមយល់ថាអ្វីដែលហ្នឹងអ្នកនេះអ្នកនោះធ្វើឲ្យញោមអ្នកនេះអ្នកនោះជួយញោមអ្នកនេះអ្នកនោះយ៉ាងនេះយ៉ាងនោះអហេតុកៈទិដ្ឋិអកិរិយាទិដ្ឋិបាត់ទៅហើយឬនតិកៈទិដ្ឋិវាខុសពីដំណើរពិតរបស់ធម៌ជាពិសេសគឺអហេតុកៈទិដ្ឋិព្រោះតែអហេតុកៈទិដ្ឋិមកមាននតិកៈទិដ្ឋិដែរញោមឧទាហរណ៍លោកម្ចាស់ញោមទៅស្ទុះបន់ស្រន់ទៅសុំនេះទៅសុំនោះចូលទៅក្នុងទិដ្ឋិណាណាចូលក្នុងទិដ្ឋិណាអហេតុកៈអនតិកៈអកិរិយានេះរឿងហើយញោមមើលមើលញោមលោកម្ចាស់ឆែកមើលកន្លែងហ្នឹងមកទៀតប្រជាជនឆែកមើលបកាតវត្តប្រពន្ធណានៃណាបកាតវត្តប្រពន្ធណានៃកន្លែងនេះសិក្សាហ្នឹងកន្លែងកំពុងហ្នឹងបង្ហាញហ្នឹងបយលញោមហ្នឹងការពារញោមកន្លែងហ្នឹងជួយញោមកន្លែងហ្នឹងញោមមិនមានឱកាសមិនមានពេលវេលាសិក្សាស្រាវជ្រាវប្រពបដិបត្តិទេអញ្ចឹងជួយញោមប៉ុន្តែឥឡូវវាបញ្ច្រាស់មិនមែនប្រសងជួយញោមទេណាមែនអាចារ្យជួយញោមតែឥឡូវនេះញោមទៅជួយព្រះអាចារ្យជួយប្រសងវិញជួយប្រសងលោករវល់ហើយលោកលែងបានមកធ្វើកិច្ចការហ្នឹងហើយហើយលោកវែងអស់ទៅហើយលោកជាមជ្ឈាទិដ្ឋិអស់ទៅហើយលោកមានអីមានអកិរិយាទិដ្ឋិអហេតុកៈទិដ្ឋិនតិកៈទិដ្ឋិបងលោកប
Paul tầm mát đó, lúc tha tầng chăng đó, phân là sập hiệp bất bà gọt chứ sập hiệp vẹp bà bất tư chì à hết cả tất thể nó thì cả tất thể à kể thì à tất thể nó. Nè, mình thì chui sẽ cả. Nhưng chăng rốt tờ rô bà kè, rốt tờ rô sảo tực, rốt tờ thơ thơ nì, rốt tờ rô thơ nụ. Nhé, nhưng chăng, tệ tôn rừng à kệ thì ra tết thế chứ mới thay chất đại bộ phật tử chia sẻ miễn đấy à thế à cùng ôm am ấy nó nè an đà ra cùng sai bọc sai cả thai nó nè thưa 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 chia sóc chia túc chia lọ chia kho chia trấu nó lơ nó ta mày nó lơ cam mình á mày nó lơ bị bạ rồi bỏ cam nó à thế thế này cho bà sinh chia bị nó lơ cam lơ bị bạ rồi bỏ cam từ rồi rồi nó à thế ở miền bắc bọn ai sợ sống bay tận tịch vì chỉ aramana bá cha chỉ bạc cát tô bần sẽ bá cha có bật mấy phần tai à vậy thằng anh nó biết mình men chỉ aramanu bần sẽ bá cha bạc cát tô bần sẽ bá cha nằm ở cả chấm ran của sa thế vì chỉ chân mà chỉ ayo ni sao mà nè sự cái rẽ mặt ta hỡi chỉ bẩm khoan cả bật này aram chỉ mô hạ ba các ba vị thầy chật mặt ta hỡi chứ miền rừng ấy bắp bắp chỉ có sao miền rừng ấy bắp bắp chỉ khơi hạt phật chỉ tầm nào thầm mà chỉ chỉ cảm chỉ sa mạc tịch thế chỉ mịch cha tịch thế bắp à chẳng mịch cha tịch thế lạ châu là na tịch cả tịch thế ahe tịch cả tịch thế ake di gian tịch thế ni ai mà ngay cả ta đa yếu tới chỉ mịch cha ta ni gian ta thầm mịa hãy mơ cả lại nhóc mơ cả lại nhóc thuê tháp bát tài nơi con ông ăn thọ mới chặt tạ đi dạng tạ thọ miền đấy và thọ mà bọn đấy chặt tài sản sát tài mẹ chịu quan tiền con ông chặt vào mũi đuông của bật men nhé chặt vì như đau chấm bút cứ ai pha con ông cầm nát bẩn toát tiền ai con ông cầm nát bẩn toát thế bắn xua thả xua thả lập thoi cái loại bình thả ta sát tài mẹ chịu quan đấy con ông chỉ quan nó sát ta mẹ chỉ quan nó cao ban ta ai đại rứ bà miền chỉ quan tí môi chỉ quan tí pi chỉ quan tí bay chỉ quan tí buôn chỉ quan tí pram chỉ quan tí phẩm môi thế miền chỉ quan tí phẩm bẩn đấy miền đấy rứ có cao mà ta chỉ quan tí phẩm bẩn thế mà đó no nên là gì em pi rứ cao ao phơi dạng tiền toát thế phân ban là gì pi cao tầm nẹt tầm nồng khné មានពីជីវ័នទី1ទី2ទី3ទី4ទី5តើបានមានទី7អញ្ចឹងប្រកបណាស់ទី1ទី2ទី3ទី4ទី5ទី6នេះនៅក្នុងទិដ្ឋកតសម្បយុត្តក៏មាននៅក្នុងតោសជីវ័នក៏មានអញ្ចឹងថ្មីត្បិតតែវាមិនរាប់ចូលថាមិច្ឆតនិយតាធម្មាក៏ប៉ុន្តែក៏វាជាហេតុញ៉ាំងឲ្យកើតនៅមិច្ឆតនិយតាធម្មាដែរថ្មីតបតែមិនរាប់ចូលរាប់ក្នុងការឲ្យផលក្នុងទីនេះក៏ប៉ុន្តែអាចរាប់ចូលបានក្នុងការប្រព្រឹត្តទៅក្នុងវិថីចិត្តអាស្រ័យហេតុនឹងផលជារឿងពិចារណាឆែកមើលក្នុងប្រតិវិថីចិត្តយ៉ាងយកប្រតិយកចិត្តទុកដាក់ខ្ពស់បំផុតមិនមែនជារឿងលេងសើចទេមិនមែនជារឿងតិចតួចទេមិនមែនជារឿងចេះក៏បានមិនចេះក៏បានទេបើត្រូវការសេចក្តីសុខបើត្រូវការរួចផុតចាកទុកត្រូវតែចេះអាចថាត្រូវតែចេះអើបើមិនត្រូវការទេប្រែតរੂកស្អីតាមដំណើរអាស្អីណាមកហ្នឹងទៅចុះអត់អីទេមិនបាច់មកសង្កេតមកពិនិត្យរឿងអស់ហ្នឹងទេប៉ុន្តែបើក្តៅក៏ហាយធុញទ្រាន់ឥឡូវពិចារណាមើលគ្រាន់តែកើតមកជាមនុស្សប្រពន្ធហ្នឹងបដិសន្ធិដោយកុសលវិបាកញ៉ាំមិនគ្រប់គ្រាន់រកកន្លែងអីតិចតួចប៉ុណ្ណឹងស្រ័យចង់ដាច់ខ្យល់ងាប់ថាលំបាកណាស់ថាក្តៅក្រហាយណាស់ថាយ៉ាងនេះជួបបកើតជាដេតិឆានណាវាលំបាកប៉ុណ្ណាទៀតអត់ឃើញនេះឃើញនោះឃើញចាក់ថាហោះអីថាសបាយសបាយកន្លែងណាមានផ្ទះមានសំបាយនៅកន្លែងណាមានសន្តានធមមានស្ដាប់ធមមានជជែកធមបានកន្លែងណាអត់ទៅសោះតែម្ដងនៅក្នុងភាពជាមនុស្សតលាំងអាចស្ដាប់ធម៌កើតអាចរៀនធម៌កើតអាចប្រព្រឹត្តល្អបានទៅមិនទាំងរួចផងចុះតែប្រាំតដេតិចានអោសត្វប្រភេទខ្លះវានៅឃើញលែងមើលទៅដូចជាសុខដូចជាស្អាតចុះប្រភេទសត្វខ្លះ
đôi chỉ cặp bơ đôi chỉ tray đôi chỉ say say đôi chỉ đằng câu say nó không rừng đau liền mũi đôi chỉ đáp tập bàn nào tới tiền miên sọc thế ai chỉ mà đặt bông cơ sở bàn thế mà nó phân nắng ca chỉ mà nó thật lắng nó không sọc bà đệ sân thị đời và bà đệ sân thị đời ca mà sọc có tệ bà đệ sân thị hái nơi ta sai tham mình sọc thay giang đi giang đó cho tầm lòng đệ chán cho tầm lòng tập a sâu được cái cho tầm lòng tập prai cho tầm lòng đệ rũ việc phần nè nè việc phần nè chắc là vậy tầng o nó mau pin nè mau pin nè à có sao chụp quan tầng o nè nè chắc sắp xa luôn á tì môi tì pi tì bay tì bốn tì bảy tì bốn môi vậy ta bắt tầm mình rọp chỗ nè oi khoa tiếng dễ bị a ca oi khoa tiếng nè oi khoa mình tiếng nè dễ đau chụp quốc cư rương tê bắn ta à sát tầm mẹ chụp quan năng về tư về tới tiếng nó mà bị tìm mùi thì bị tìm bài tìm buồn thì phạm thì phụ mối đá bàn về tới tiếng khác nhắn bây giờ có lại nhờ chẳng rõ thằng này vì phía xa xa mảnh phía xa hào thầm ở đá thả bà má đá hơi nhộm nhiệt phụt bò đi sạch chuẩn chiệt dưỡng chuẩn rùm chiếm dưỡng bà má đá chẳng phụ xong nó mê bà má thông chẳng kê tiệt bà má thông chẳng nhộm tự tiệt nhóm khác có một quên quan tới có cho bà bố chăm con tình chăm chào không biết nào cả không biết về sắp xa tới lúc mà cha lê lê vì thế mà nó sẽ ở long long của hiên nè đôi quan nè chứ bình xác cứ bình khổ sắp bà tục khá nế xa mà nế có sẽ đây được nè sắp bà tục khá nế xa ở nà nà biến nà xa chạy cả ở nà thái dạ nong ai tang ca sa văn ca hệ thà pháp phi chế tham mang phan tê anu cam pang opa ti ya na này đâu à sai tập bảy đoạn tiền sắp bắt tục hạ ni sa arana nập biến là sai hệ ca arana tha ya phi tràn bộ sự mai ni sâu tam sự phô tha ở tự chấm không biết bị cha na chấp đâm với sai kêu lúc ni lúc nô bạn bị bay ngay rồi tầm sờ rê tầm này nhé. Mê cột. Mục mọt chẳng kê. Chế tê sơ na chẳng kê. Bạn lùi chẳng chẳng kê. Nhôm nì môn chẳng kê. Tờ rô riêng đầm bay chẳng mách. Bạn nhôm nì môn chẳng. Tờ rô sai cả thà. Nhôm nó cái chôi chất sai cả thà. Cái chôi chất rồi tực. Nói tập đó là. Chê chê châm ra nơ chê. Bà chê sơ đà. Đâu à? Ôi, nhôm đi môn à. Ôi, lục sụt vừa rú ha, vừa kè. Né, ta đào một khả nè. À, lời xe xe. Ngực. Cái thơ, à, bật cái an trai cái thầm mây nó. À, con nên con chùm cuột cạnh nha, tự nhiên à. Ngực. Cái thơ được chỉ riêng, cái thơ là nó chọn chỉ riêng á, bằng đầu bình bàn, nó có vô mà bật lòng thơ chỉ riêng tự. À, nàng, nàng, ngực. Cái chùm lòng bị thay mà. Nóng, nóng cái tàu ná. Ô, gà lại ô, nóng chia sạp bà tục hạ nì xa ra nạ nập biến là xa chế cả ra nạ thai dạ đá. Chị à rong mà nụ bà nì xa chạy bà chạy chế bạc kà tô bà nì xa bà đo rừng nóng đá. Tích thế kà ta xăm bà dụt tàng ô. Vì thế chất đá bà bà tàu bạp nâng tích thế kà ta xăm bà dụt. Ốp ba tiên, tích thốc ba tiên. Say là phát tập phát tiết, át tập phát tập phát tiền. Nì, tất thệ cả tạ xăm phải dụt. Thầy thầy bắt tay mình toàn rõp thầy chỉ sát tầm mẹ chỉ vốn, đòi ẩm nạch cam đòi cọp vào môi giang cọp vật mến, cọp vần tay chúc tầm đồng ai. Chúc tầm đồng ai. Nì hai, ca cò sàng vót, ca cò sàng sạc sân á, nơi khăn ông sẵn cùng khăn mái tu tiền vật tế, cầm phung và vật tế bạp nì ai, tất thệ cả tạ xăm phải dụt. Mạch vĩnh ông cha mạch vĩnh ông cua chuối bằng phôi nhường thế mình bằng phôi đạp tới sải chê tiết tam tà đan tam tà đan ấp bảy hai thế tam tà đan nhôm tam tà đan lục cha khănong cầm ní khănong phụ ní khănong sả lan ní miên sập bờ rót chỉ tì bưng miên khluôn chỉ tì bưng
មានអារម្មណ៍មនុស្សបនិស្សយបច្ច័យបកតោបនិស្សយបច្ច័យដោយច្រើនចម្រើនទៅជាសម្មាទិដ្ឋិហើយអត់អីទេប៉ុន្តែរំលាយនេះរំលាយការនិយាយការពាររំលឹកគ្នាទេប៉ុន្តែមិនបារម្ភមិនព្រួយអីពេកទេដោយឡែកញោមក្រៅថ្នាក់ក្រៅសាលាក្រៅវត្តនេះវិញគ្រោះថ្នាក់ណាស់លោកចាស់គ្មានអ្នកណានិយាយឲ្យលោកម្ចាស់ស្ដាប់ទេគ្មានអ្នកណានិយាយឲ្យញោមស្ដាប់ទេណែហើយមេរៀនហ្នឹងសំខាន់ណាស់បងញោមជ្រះថ្លាដាក់ចប់ហើយក៏ដាក់ទៅអនុមោទនាប៉ុន្តែអាត្មានៅតដែលដាក់2ថ្ងៃទៀត3ថ្ងៃទៀតក៏បានណាពីព្រោះរាល់ថ្ងៃហ្នឹងវាពោពេញដោយរឿងហ្នឹងក៏ណញោមនៅក្នុងថ្នាក់យើងនេះមកស្ដាប់ប៉ុណ្្នឹងហើយមិនចង់លបើកផងមិនតន់លបើកទេក៏មិនចង់ទេប៉ុន្តែបានខ្លះលបើកខ្លះបានសួរថាណតកៈទិដ្ឋិអស់ហើយណូស្អែកអស់ហើយណូពូជវានៅទាំងអស់គឺទិដ្ឋិចេតសិកមជ្ឈាទិដ្ឋិនឹងឯងទិដ្ឋិចេតសិកនឹងឯងនកឲ្យកើតទិដ្ឋិ62ក្នុងចំណោមមជ្ឈាទិដ្ឋិទាំង62ហ្នឹងនេះ3ហ្នឹងខ្លាំងជាងគេបំផុត3ហ្នឹងវាទៅក្នុងមជ្ឈតនិយតាធម្មារាល់ថ្ងៃហ្នឹងខ្ញុំឃើញហើយហើយបបួលគ្នាបដោះអាហ្នឹងលើកតម្កើងអាហ្នឹងណាមិនមែនឃើញអញ្ចឹងជួយប្រាប់គ្នាថាខុសហើយអីហើយណាគេយកមេរៀនពុទ្ធនឹងមកបន្លំគេទៅអូគេនឹងវិញរៀនពុទ្ធចេះពុទ្ធចុះអូរៀនពុទ្ធនឹងមិនត្រូវនិយាយចេះតែត្រូវធឿនចេះត្រូវធឿនចេះណោះគេមកបន្លំគេថារបស់គេនឹងវាប្រកែរបស់គេនឹងវាស័ក្តិសិទ្ធិរបស់គេនឹងវាត្រឹមត្រូវរបស់គេនឹងទៅតាមធម៌តាមវិន័យនេះវាដល់ប៉ុណ្ណេះទៀតតែលើកឡើងគេលើកវិន័យគេលើកធម៌មកគេនឹងវាតាមធម៌តាមវិន័យបើអ្នកធម៌អ្នកវិន័យមិនត្រូវធ្វើអញ្ចេះមិនត្រូវធ្វើអញ្ចោះអីជាដើមហ្នឹងមានន័យថាគេការពារទង្វើអាក្រក់របស់គេនឹងគេខំឆ្លាយគេខំទប់ឲ្យអ្វីរបស់គេនឹងវាទៅអាល្អកុំឲ្យមកក្បែរប្រឹងប្រឡាប់ប្រឹងសាយទៅគេទៅរាប់រូបទៅអ្នកល្បីអ្នករាជការអ្នកមានអំណាចអីទៅក្រមគ្រប់គ្រងគេទៅការពារគេទៅគេបានអណងហើយអ្វីជាបំណងអ្នកមានអំណាចអ្នកមានឥទ្ធិពលក្នុងនឹងទៀតវាត្រូវការអណងឲ្យរីកចម្រើនទៀតវាត្រូវគ្នាម៉េចគេទៅគ្រប់គ្រងពឹបគេបំណងគេដើម្បីបំភាន់ប្រជាពលរដ្ឋឲ្យវង្វេងឲ្យឈួតឲ្យឡប់ឲ្យនៅសុបាយតែអំពើអាក្រក់អំពើខុសនឹងទៅគេស្រួលក្តោបគេស្រួលកាន់កាប់គេស្រួលយកគេស្រួលអីភ្លើវាគ្មានដឹងខ្យល់ដឹងមងទីទុយអីគេចង់យកអីគេធ្វើអីគេសបាយកាលណាប្រជាពលរដ្ឋខ្លាចប្រជាពលរដ្ឋចេះដឹងលោកមើលឃើញពីដំណើរនេះដំណើរនោះពិតប្រាកដគេមិនត្រូវការប្រជាពលរដ្ឋចេះដឹងទេគេត្រូវការភាពល្ងឹតល្ងងគេត្រូវអញ្ចឹងគេថាដឹកដូចគោនោះណាពាក្យថាដឹកដូចគោនោះគឺគោមិនដឹងអីទេយកតាណាទៅដឹងវាអត់មានអាស៊ីស្ទឹមហ្នឹងគេថាខួរក្បាលគិតក្បាលគ្មានក្បាលអ្នកគិតទេវាអត់មានអកុសលហ្នឹងវាម៉ាច់ភ្នែកឲ្យកើតទៅជាប្រសាទហ្នឹងជាធម្មារំប្រកាសឡើងគេហៅថាកុសលវិតកៈអកុសលវិតកៈវាមិនមានអាហ្នឹងណាដល់អញ្ចឹងទៅគេដឹកតាមចិត្តអីជាបំណងរបស់គេគេចង់ធ្វើអញ្ចឹងដល់អញ្ចឹងមានអាពួកស្វោករោគប្រភេទអញ្ចឹងហើយជួបនឹងអ្នកគេអញ្ចឹងមកគេម៉ាច់គ្នាបាច់នេះគេឃើញគេធ្វើអាណាដែលប្រជាពលរដ្ឋងប់វែងវាន់មិនបានគិតពីសុខទុក្ខមិនបានគិតពីអនាគតពីស្រុកទេសពីអីហ្នឹងគេទៅគេអាហ្នឹងគេគ្រប់គ្រងអាហ្នឹងដូចរាល់ថ្ងៃហ្នឹងឃើញអាកៃឡាគេហ្នឹងមនុស្សពូនក៏កៃឡាគេហ្នឹងអូគេសត្វជាតិគេសួរថាបើបានកៃឡាហ្នឹងមកអត់បាយច្រាស់ដៃគេយកអស់ស្អីគេយកអស់កៃឡាទៅដែលដាល់អាណាទៅច្បាំងមួយអាណាទៅឈ្នះស្អីអាណាល្បីនឹងកីឡាក្នុងលោកនឹងវាបានស្អីជួយដល់សង្គមខ្មែរហ្នឹងទៅយកទៅប្រៀបធៀបម៉ៃថៃសិនទៅប្រៀបធៀបម៉ានីបាក់គីអោអីណាប្រៀបធៀបគេយ៉ាងម៉េចណាបើស្រុកគេគេមានច្បាប់គេមានទម្លាប់គេគេការពារគេពិភពលោកគេតំណាក់តំណងអាវ៉េដែលជាកីឡានេះសម្រាប់ស្គាល់គេសម្រាប់តំណាក់តំណងអន្តរជាតិគេស្គាល់ទៅគេដឹងទៅទៅនិយាយគេទៅគេសនុកស្គាល់ទៅសន្តានាគេឯងណាសន្តានាមួយណាបានលើទៅសន្តានាមួយណាបានណា
ទង្វើអាក្រក់ទង្វើអពមង្គលគេប្រាប់ថាកុំធ្វើអញ្ចឹងវាចង្រៃដល់ជាតិឯងដល់សង្គមឯងដល់ប្រជាពលរដ្ឋឯងថាគេនឹងទៅបៀតបៀនថាគេនឹងទៅបំផ្លាញថាគេនឹងទៅនេះនោះតែតំណតំណងមែនណាអាកៃឡាហ្នឹងគេដើម្បីតំណតំណងអន្តរជាតិដើម្បីឲ្យស្គាល់ចុះទៅតំណតំណងមែនណាដល់ម៉ោងនេះវាជាពលរឿងបន្លប់ជារឿងបំពុលជារឿងកុំឲ្យប្រជាពលរដ្ឋទៅធ្វើអីទៅសបាយតំណងទៅនេះវិជលអកិរិយាតិដ្ឋិអនត្តកតិដ្ឋិអហេតុកតិដ្ឋិមិច្ឆាតិដ្ឋិនិយតមិច្ឆាតិដ្ឋិបិញប្រទេសទាំងអស់ណាច់លោកម្ចាស់ខែភ្ជុំកឋិនភ្ជុំបិណ្ឌចូលឆ្នាំមកដល់ហើយជាពិសេសភ្ជុំឯបេនទី1ផងចាំមើលណាហើយចាំមើលតោះដល់កំណត់ហើយហើយប្រែតទៅមើលតាមវត្តភ្នំពេញឃើញប្រែតច្បាស់ហើយញោមអ្នកនៅស្រុកអាមេរិកញោមខ្លះដែរឃើញប្រែតហើយញោមនៅស្រុកនេះណាញោមនៅស្រុកយើងឃើញប្រែតណាប៉ុន្តែញោមខ្លះខ្លះហ្នឹងមិនសូវឃើញប្រែតដែរទេណាខ្ញុំកម្មាទោដោយញោមឈីដោយញោមទៀវអីទៅវត្តហ្នឹងមកមកមកវិញបាត់ហើយហើយមិនទៅណោញោមខណៈកដាកដាល្មមល្មមនៅចាំបាយមកពេលចាំមើលណាកណ្ណឆាន់ហើយហ្នឹងបុកទ្វាអាទ្វាដាច់មិនបុកលបាងទេទៅខ្ចប់មកហូបហ្នឹងវត្តណាដូចវត្តណាប្រព្រឹត្តអញ្ចឹងហើយគេត្រូវមានសន្តិសុខអាគេជួលសន្តិសុខអស់វត្តគេអ្នកមានមកគេជួលសន្តិសុខជួលប៉ូលីសជួលអីបានអាប៉ូលីសបានអាសន្តិសុខមកផឹកមកស៊ីហ្នឹងអាប៉ូលីសសន្តិសុខផឹកច្រវឹងទៅពួកអានោះចូលយកបានទៀតថាអួអាប់អកសលពេញហ្នឹងបុកគ្នាដណ្ដើមស៊ីខ្ញុំទៅឃើញមកហូបលើតុកអីយកទាំងខ្ទេចទាំងអស់បើទុកបដាយឲ្យធ្វើថាគ្មានគ្រាន់តែថាចានមិនសល់ផងយកទៅបុករលក្បាលចូលណានៅស្រុកអាមេរិកនេះលួចតិចតិចទេនៅមានញោមលួចដែរញោមមកដល់អាមេរិកក៏នៅតែមានដែរប៉ុន្តែវាតិចបើក្នុងស្រុកខ្មែរបុកផ្អើលសាលាឆានហ្នឹងលោកឡើងមិនទាន់ហ្នឹងប្រកាច់យកងាប់ទៅលើជន់ងាប់ចំឡងក្បាលលោកក្បាលនេះជួយវាប្រែតវាក្លែមលហាមហ្នឹងជួយខ្លះអីពួកអាឡៃសម័យដល់នេះវាវិរិទ្ធយ័តទៀតញោមអាញៀនអាញាមអាផឹកអាសុខអាជុអាស៊ីហ្នឹងអាគ្មានអាណាយកចិត្តទុកដាក់ទេចង់ឲ្យអាណាថាពេញនឹងវត្តគេមានមានគេជួលប៉លិសជួលអីមកយាមមកអីគេទៅគេក្រន់តិចគេរក្សាកិត្តិយសគេណាមើលទៅឲ្យឃើញថតទៅឃើញភ្លឺផ្លេកណាប៉ុន្តែអារូបភាពក៏ក្រិចស្មោករោគអត់ទេនេះអើលោកខ្លះទៀតខែភ្ជុំចេះចៅអធិការវត្តទៅយកបងយកប្អូនអ្នកស្រុកសបល់កាច់ដបល់យកមកគ្រប់គ្រងទាំងអស់អារបស់ដែលញោមតេជធាននឹងទៅដល់ចាប់ភ្ជុំដឹកយកទៅលោកនេះរឿងប៉ັດគឺយ៉ាងសួរថាអហេតុកតិដ្ឋិអហេតុកអហេតុកអេណកម្មផលវិបាករបស់កម្មមានទេគ្មានទេគ្មានទេវាទៅជាអនត្តកតិដ្ឋិអហេតុកតិដ្ឋិអកិរិយាតិដ្ឋិក៏ទៅកបួចទៅពីរឿងបាននេះរឿងប៉ັດណារឿងប៉ັດនៅក្នុងសង្គមសាសនាសង្គមខ្មែរណាវល់តាមិនទាំងកើតពីថ្ងៃហ្នឹងទេតាំងពី79មកតែអញ្ចឹងអឡូវនេះវាកាន់តែធ្ងន់ទៅទៅធ្ងន់ធ្ងរទៅវាក្បាលអាណាសក់អាហ្នឹងដល់ម៉ោងហ្នឹងនិយាយអត់បាននិយាយចង់ចង់និយាយណានិយាយដូចនិយាយដូចអាត្មានៅក្នុងស្រុកបើមិននិយាយចាប់ញោមប៉ូលីសមកពីក្រោយគោះកៅអីគោះខ្នងឡើយដៃកូនអាដៃកូនមិនទៅប៉ោះ complet ណារឺដៃកូនបើយើងកូនចៅតូចតាចទេអាដៃកូនមិនទៅកត់ចៅតកាម complet ណែបាននិយាយបបិនអាត្មាហ្នឹងក៏និយាយតែរឿងស្អីធំដល់ខ្ញុំគោះកៅអីពីក្រោយខ្នងឡោះនៃគុណមន្តចាអតិការគេមន្តំផ្លែហើយចាអតិការហ្នឹងបើមិនចង់ធ្វើក៏ត្រូវតែធ្វើដែរតែមេខុំមេប៉ោះគេមកគេស្ដាប់ទៅអីនិយាយប៉ះពាល់រដ្ឋាភិបាលណាអីនិយាយប៉ះពាល់កិត្តិយសក៏ស្រឡាញ់កិត្តិយសណាស់ម៉េចខ្លួនឯងហ្នឹងវាបានធ្វើល្អធ្វើអីត្រឹមត្រូវទេគេប៉ះពាល់ហ្នឹងអើអាចតែមកគូខ្នងនេះគុនមិនទៅប៉ោះនេះណែក៏និយាយប៉ះពាល់ប៉ដឹងគេថាប៉ដឹងណាគេថាប៉ដឹងហើយប៉ដឹងណែដូចនិយាយអញ្ចឹងនៅក្នុងអាត្មាគេមានអ្នកប៉ដឹងឡោះប៉ដឹងដាក់ពាក្យប៉ដឹងដាក់ពាក្យប៉ដឹងបោរិហាគេបោរិហាគេណ៎ណាបោរិហាគេណ៎ណានេះរឿងហ្នឹងអីនិយាយទៅណាឆ្ងាយមែនលោកចាស់នតិកតិដ្ឋិអហេតុកតិដ្ឋិអកិរិយាតិដ្ឋិ
miễn tờ đá sáng ngày tới nhóm lúc mà chắc ba bộ nâng chưa bôn chưa bạp chắc là nâng cầu sau nâng bôn nâng mê điên bụt tâu trên tầng vừa bạp nâng ấy lúc mà chắc từ thơ biệp nâng ấy nhôm từ thơ được biệp nâng và cót gì ọt hai ọt hai nè bình bật tê chẳng chạy mơ cùng từ mơ kế cho anh phép như nâng tu tố mơ và nâng thường nọc mơ tế à khăn cả đó mơ mà khăn khăn ông mơ mình bình nhôm à kể đi à tật hệ và mà đó mà ngài à hệ tất cả tật hệ và mà đó mà ngài nạp tất cả tật hệ và mà đó mà ngài rứ có xâm mà tật hệ straight out và cọp nạ bà sân chi mô nhôm châm ràn bôn cổ sòi chả nhôm đằng ngài ná nhôm sẽ đạp ngài bốn ngày sốc á nhôm nà mà sẽ đạp ngài sốc đằng ngài rái chú rái chú nế object natural law natural phenomena mental phenomena material phenomena mind and body natural phenomena nế samma tathe rai chu ma avay avay tang ah vichit thamma chit nih ko sal la chang ka na ma nang nyom prakat na pe nang nyom at bắt hai nát tất cả tất thể nhộng bắt hai à kệ diện tất thể nhộng bắt hai à hết tất cả tất thể bây giờ nào bị thầy chặt nhộng mà bạn nó vấn tai bây giờ nào ắt bên bạn đang thế và hai lại nát tất cả tất thể à kệ diện tất thể à hết tất cả tất thể à bảo ai chết mà nó nhộng mình chơi đường lên sao chơi nhộng chơi đường cà phê luôn nhộng xâm bám nè lúc cha xâm bám chẳng chia bầm nong rồi bao nhiêu cái này tham ăn khăn ông thân anh đi ba mình toàn ban chia chia ở chân trái tay ở chân đòi cổ sao ta cổ sao nó bắt hẳn đằng này ta ăn cổ sao nó đằng cả đấy nhôm đó đúng không cha rất lực ấy toàn á công ca bìa bìa nè công quan tro bìa nè kích bìa bìa bầm toàn mà sai cục chỉ mới cổ sao chỉ bình toàn thấy khi ông cái này tham ăn yộc chết tục đã nè khăn ông thân anh đi บารมนะปรวยนะท่านจังต้องพาเพียรสานแต่จังกะอรุณานะปีปรวยโยมโดยเชิญกลับไปโยมความตรอนะโยมโจรวมนะโยมจะได้ทลานะโยมสปอร์ตนะอันจังอ่ะไว้ได้จากการสปอร์ตนี้ดำไปตลอดตัววิ่งคือการสายสิกได้หรอเคลียโยมบารมปีโยมบางห้าโยมบรรยลโยมมันเอาโยมทะเลโจรขนมนาฏกะเตะอาเกียติเตะอาเหตุกะเตะจิตามเขาจะสมาธิไทยนี่คือเรื่องบ่มนองดอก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 ชราทลาตลับตัวโยมตลับตัวโลกมิจฉาตลับตัวประชาชนเองเจ๊จำร้านปนาให้บ่มโยมโยบานให้โลกมิจฉาโยบานให้ประชาชนโยบานอ่ะนโมตเนรอฮะชราทลาจังไทยนั่งดอกมันบานพุทธนาเป็นไงเต้อดอกเลือดดับในตีทั้งเป็นเต็มยังกันนะทำไมเราบอกตรงกันกระด้างจังถ้าไปจับเป็นนังเจ้าเป็นแต่ตัวใบที่จับมาเอานังไม่ชัดแต่ในยะตาทอมเมียนังไม่ชัดแต่การนังก็มันไอ้แต่ประการมันจะเชื่อเจ้าเราจะเมียนเทียจังมันไอ้แต่เป็นไปจับเป็นนังฮั่นท่าเช็คมือนั่นเช็คมือตัวขลุ่นก็มาโจลก็ไรยังให้ตาชกโจลก็ไรยังให้โยมเล่นตีปึงทางกระด้างให้โยมรถมาตีปึงขังครูนคือกสาลบาโยมอย่างเปิดประกอบถ้ากสาลมาหายเมียนครูนติดตีปึงหายปุถีนุสติทอมีนุสติไงนี้ก็จะปิบาคนในมาแล้วนี้ปุถีนุสติต้องประมาณดองทอมีนุสติปีมนมาวนี้คือมาสมาธิอนุปาสสัสดาโททอมจาริยะกาปปิดนุโทเจมังโกดอดามนรุจมาแวะทายนี่มาแวะมาเตียจังสมรานบนจบานก็สอนเราฉลาดตามได้อายระลึกเถื่อนเนี่ยครุบรอบองครุบรูปไปคายนี้ระดับนี้เปรนี้เยี่ยบเปรนี้จำเนียมจำรอบเราอ้อจ้าระบอกก็ไปบรอกมาเยอะคือเยี่ยบเปรนี้เยี่ยสเก็ตโยจีการุที่ดำไปเอาปัจฉาจนจำนวนคร้อยเมียนเอากาสมรานบนก็สอนจังโยเปรนี้นักบำบัดบ้านครุบกรันมาชนำตลมาชนำเตดับประมทั้งไงนั่งกูโยจะตกดับปิจารณาบ้านผู้ผมพอดเนี่ย
ផ្ដាំទៅញោមញាតចិត្តឆ្ងាយឬខ្វែអាចឬសម្លេងធរហ្នឹងក៏លែងលោលបាកមានឧបនិស្ស័យមកលួចស្ដាប់លួចអីបានឬសម្លេងខ្លះយកទៅពិចារណាប៉ុន្តែញោមក្នុងថ្នាក់នេះមិនជាបញ្ហាអីទេញោមក្នុងថ្នាក់ហ្នឹងឲ្យតែមាននិស្ស័យនៅជាមួយគ្នាព្យាយាមបញ្យលព្យាយាមបង្ហាញព្យាយាមរំលឹកតតភ្ញាក់តតកាសមាធិទាំងអស់គ្នាគ្រប់ព្រះអង្គគ្រប់រូបនោះឲ្យតែនៅតស៊ូជាមួយគ្នាស្លាប់រស់ពោះទៀតជាមួយគ្នាគង់នឹងយល់បានប៉ុន្តែដោយឡែកញោមក្រៅថ្នាក់អានោះមិនប្រកាសទេប៉ុន្តែក៏ជាឱកាសមួយដែរបើសិនជាបានឮសម្លេងយ៉ាងហើយគួរបីយកទៅពិចារណាលោកម្ចាស់ក្រៅថ្នាក់ក្រៅគ្រប់នេះព្រោះព្រោះសម្លេងនេះយកទៅដាក់ក្នុង YouTube យូរឲ្យដែរណាឬក៏ចំនួនក្រោយអាត្មាងាប់ទៅបាត់ខ្ញុំក៏ដែរងាប់ទៅបាត់ទៅញោមញាតអីឮតាមសម្លេងក្រោយយកទៅពិចារណាកែខ្លួនបានពិចារណាបានបប្រតិបត្តិទៅវាចានិយតមិឆាទិដ្ឋិ3ហ្នឹងគឺនតិកៈទិដ្ឋិអហេតុកៈទិដ្ឋិអកិរិយាទិដ្ឋិហ្នឹងបានហើយអញ្ចឹងសម្រាប់ថ្ងៃហ្នឹងប៉ណ្ណឹងមិនមានអីមិនមានឱកាសទេខ្ញុំបណ្ណាអាត្មាមានរវល់ទៅខាងក្រៅផងអញ្ចឹងចប់មុនម៉ោងដឹងអរប្រគុណ